យកទៅរៀនចែកចៅកូនចៅញាតិញោម ជីអត់មានម៉ូតូទេមិនដល់ មួយអង្គបន្តិចមួយអង្គបន្តិច អូអានេះកណា នោះខ្លាប់បោះច័ន្ទនេះទូចធំហ่ะ តាណាងាត់ទៅ រុយមែនអាហ្នឹងវិញ អានេះអុយពី ហើយអង្គញាប្រឡាក់ចកចេះឆាន់តាំងអាយុប៉ុន្មាន ពីអង្គ ចេះឆាន់ទៅរៀនហ៎ ហើយលោក ណា ចេះឆាន់ទៅរៀនអាយុប៉ុន្មាន រី អាយុ7 អាយុប៉ុណ្ណាអាយុ រីនេះ 7 អាយុ7ឆ្នាំចេះឆាន់ហ่ะ នេះកូនអ៊ូ តែដល់ពីដល់វា 6ឆ្នាំ ដល់យកទៅ កន្លះអត់តាន់ចេះ ពីណាកូនអ៊ូមក ចុះអូញោតាំងពីមិនតាន់កាត់ចេះឆាន់ទៅរៀនហ៎អីដល់ពេលកាត់ហើយចេះ ណាហ៎ អាកាត់តាន់ចេះទៀតប៉ុន្មានហ៎ បាក់មកខ្សែនឹងបាក់ចេញកណា អាយុ9ឆ្នាំអញ្ចេះ លោកនៅវត្តបានបានឆាន់បើនៅវត្តបានឆាន់ទេ ចឹង ទៅរៀននោះ អញ្ចឹង មិនដឹង មិនចឹង មិនដឹងបើនៅតែមានលុយអត់នោះមិនមានទិញអុយបើកណានៅកូនទៅម៉ែកណាទិញអុយ ហឹម ឆាន់ដែរ អាហើយ នៅវត្តបានគាល់រៀនណា ណា ថាពេលនៅវត្តបានទៅរៀនឆាន់ញឹក ឆាន់ញឹក ដោយសារមានបច្ច័យអញ្ចឹងលើកក្រោយឲ្យខុនជ្រូកហើយគ្នាគេហ្នឹងប៉ាវយើងម្ដង ហេអត់មានលុយអត់ អីអត់មានអត់ទេមិញថានៅវត្តមានបច្ច័យទិញទៅរៀនហើយ អត់មានអត់ ហើយឡងមកចង់ប្រកែកមិនកើតអត់កើតទេហើយចន្ទនេះទៅលឿអន្សំបច្ច័យដាក់កូនជ្រូកបានជិត10000ហ្នឹងណា មានតែកូនជ្រូកណា ដាក់អីគេយ៉ា ញ៉ាលពូ យ៉ាងឥឡូវឲ្យចន្ទនេះទុយប៉ាម្ដងអញ្ចឹងទៅរៀនមួយផ្លែ មិន នឹងប៉ៅហើយហ៎ ប៉ានេះ ប៉ាវហើយអាម៉េច ប៉ៅហើយទៅខ្លួនហ្នឹង ហ្នឹងចន្ទនេះទុយណាប៉ាវយ៉ា អត់ទេចេញអង្គមើល អូសហការគ្នាមកមើលបានទៅរៀនមួយនៅ កណាក៏ចង់ អត់រៀនពីរ អត់ពី អូ ប៉ុនគ្នា អត់មាន អត់150,000 អត់ ដល់50000ចាប់បាត់អញ្ចឹងបានឆ្ងាញ់ទៅរៀនថ្ងៃហ្នឹងហើយអូញោបោះចាក់ប្រហែលម៉ឺន មើល បាត់រៀនពីរទៅទំហំ អូនេះ មើលដែរ ធំហើយនេះ ណាមើល បង គ្លញ៉ាំមើលដែរអានេះអត់វិញមែន អត់មានលឺអត់ថ្មីមកអាចាស់អាវិញទេហើយលឺចេញមើល ចេះសហការគ្នាល្អទុកកាប់ស្អែកទុកពុះស្អែកបាទ គាត់ទៅណា ឆាន់មួយបានហើយឆាន់ច្រើនពេក អានេះនៅក្នុងខ្ញោក នៅខ្ញោកខ្ញោកហើយ ចោះនេះ ចុះអីទៅ ចោះបាត់ឆានហងឆានរលូ ញ៉ាំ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  ញ៉ាំមី អើញ៉ាំទេ ញ៉ាំទៅរៀនមិនញ៉ាំមី ដល់ពួកលោកគ្នាវិញ ទៅរៀនបាត់ដបង បងលោកគ្នាវិញ ទូជីជី អានេះវិញវិញ ឆានហ្នឹង មកដូរកណាវិញ ចេះសហការគ្នាមួយអង្គមិនចេញទិញទៅរៀន យកផ្លែ អាមិនអាមិនទេលោក ម៉ែឆាន់មក ចាញ់ចាញ់ហើយបនចែកបានមួយអង្គ20000លោសហការទៅរៀនមួយអង្គផ្លែអើមួយអង្គ10000ទិញទៅរៀនឆាន់មានអីឆ្លាតឆ្លាតតែកូនលង ឆ្លាតគេលោកគួយ ឆ្លាតបោះគេវិញអូយឆាអស់ ណាចាន់អត់ យកទៅចោលមិនហ្នឹងចូលតែសាច់វាហ្នឹងបានហើយហើយឆាន់នោះអស់ ឆាំងបែនឆ្ងាត់ឆ្ងាត់ចឹង អូចិត្តឆានហ្នឹងហើយតិចអស់ហើយ គេក្រាមែនពីអីទៅចឹងជាតិ ជាតិទៀត អូយឆាំឆាំអូខេទីទៀតនេះ រុយស៊ីអស់ហើយអូញោអាកូនជ្រូករុយស៊ីអស់ឆាន់លឿន ចោទូបានលយ ខ្យល់ជួអស់ហ្នឹងលែងនេះបាត់ឡលែងឆ្ងាញ់ឡ អត់ខំប្រឹងយល់ ចំមកអែននោះធ្វើផ្អយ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 ណាអែននោះ ណ៎គឺញ៉ាំទៅអត់អឺប្លាក់អស់ហើយ រៀននេះឆាប់ឆ្អែតវាសាច់ច្រើនសបកក្រាស់មែនប៉ុន្តែសាច់ច្រើន អត់ទេវត្តច្រើន ហើយរៀងអត់តាន់សោទុំហ្មង ជ័យ អូយពុះចំក្រោយវាបាត់ច្បាស់ ។